ទី2ជាតិនិយមក្រៅពីពង្រឹងស្មារតីគឺបានន័យថាពង្រឹងសមត្ថភាពកងទ័ពរបស់ជាតិដើម្បីធានាជោគជ័យនៅគ្រប់ភារកិច្ចជួនជាតិមានទីភូមិនិងដើម្បីឈានទៅសម្រេចបាននៅភាពម្ចាស់ការលើគ្រប់ជំនាញនៃកងទ័ពរបស់យើងបានន័យថាពង្រឹងសមត្ថភាពឯករាជ្យការលើគ្រប់វិស័យទាំងអស់របស់កងទ័ពនេះគឺការកែទម្រង់ផ្នែកលើស្មារតីជាតិនិយម ទី3គឺការបង្កើនទំនាក់ទំនងកិច្ចសហប្រតិបត្តិការជាមួយកងទ័ពនៃប្រទេសជាមិត្តទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីដោយចូលលើមូលដ្ឋាននៃការគោរពគ្នាទៅវិញទៅមកដើម្បីលើកកម្ពស់នូវកិច្ចសហការរួមគ្នានៅលើឆាកអន្តរជាតិចឹងស្មារតីទាំងបីនេះជាមូលដ្ឋាននៃការធ្វើកំណែទម្រង់ ស្មារតីស្មោះត្រង់ដាច់ខាតជាតិមាតុភូមិការពារសុខសន្តិភាពជាតិសាសនាព្រះមហាក្សត្រពង្រឹងសមត្ថភាពកងទ័ពខ្លាចជាកងកប់ជាតិមួយដែលមានសមត្ថភាពម្ចាស់ការលើគ្រប់វិស័យនិងទី3ចូលរួមនៅក្នុងការលើកកម្ពស់កិច្ចសហប្រតិភាពរបស់ជាតិនៅលើឆាកអន្តរជាតិចឹងស្មារតីបីនេះជាទិសដៅនៃការកំណែទម្រង់នៅក្នុងដែលខ្ញុំហៅថាស្មារតីជាតិនិយមនោះឯង ដើម្បីឲ្យកងទ័ពខ្លាំងម្ចាស់ការបបផែជាតិមាតុភូមិចំពោះកិច្ចការកម្ដៅទម្រង់កងទ័ពខ្ញុំសូមលើកបន្តិចនៅក្នុងរយៈពេល 5 ឆ្នាំចុងក្រោយនេះនៅក្នុងកម្ដៅទម្រង់កងទ័ពនៃកងយោធពលខេត្រប្រភពពេជ្រក្រសួងការពារជាតិអគ្គបញ្ជាការកម្មប្រភេទទ័ពទាំងអស់ក៏បានដឹកនាំជំរុញនៅក្នុងការកែសម្រួល នឹងការធ្វើទំនើបកម្មក៏ដូចជាការធ្វើកម្ដៅទម្រង់ជាច្រើនហើយខ្ញុំសូមអរគុណចំពោះជួយចំពោះសម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីដែលតែងតែផ្ដល់ការគាំទ្រនិងផ្ដល់អនុសាសន៍ដឹកនាំណែនាំចង្អុលផ្លូវឲ្យកងយោធពលខេមរៈភូមិបិណ្ឌនៅក្នុងការកែទម្រង់ខ្លួនដើម្បីបង្កើនប្រសិទ្ធភាពនិងធានាសមត្ថភាពការពារជាតិក៏សូមអរគុណជូន ចំពោះសម្ដេចបិជ័យសេនាទី3អតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិដែលតែងតែផ្ដល់ការគាំទ្រនិងការចុះអល់ប្រខៃការអនុវត្តនិងផ្ដល់ឱកាសជូនដល់បណ្ដាអង្គភាពចំណុះក្រសួងការពារជាតិអគ្គមេធាវីការប្រភេទតបទៅក្នុងការជំរុញកំណែទម្រង់ហើយក៏សូមអរគុណជូនដល់ឯកឧត្តមនាយឯកឧត្តមសេនីយ៍វង្សពិសេសមេបញ្ជាការអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិពេជ្រ ដែលបានចូលរួមនឹងគាំទ្រទៅដល់ការកំណែទម្រង់និងដឹកនាំទៅក្នុងការកំណែទម្រង់កងទ័ពដើម្បីធ្វើយ៉ាងណាឲ្យកងទ័ពរបស់យើងធានានូវជ័យរភាពរយៈពេលវែងសមត្ថភាពកងទ័ពយើង 40 ឆ្នាំនេះបានបង្កើនច្រើនសមត្ថផលបានច្រើនប៉ុន្តែអ្វីដែលជាកិច្ចការសំខាន់គឺត្រូវធានានូវសមត្ថភាពដើម្បីធានាការពារសមត្ថផល ដែលកងទ័ពយើងខំប្រឹងលះបង់ច្រើនពលិកម្មច្រើនណាស់ដើម្បីធានាបានម្ដងប៉ុណ្ណេះប៉ុន្តែត្រូវពង្រឹងបន្ថែមទៀតដើម្បីគៀរគរនិងកសាងសមត្ថភាពការផ្សេងទៀតដើម្បីជួយជាតិមាតុភូមិនៅក្នុងវិស័យការពារជាតិអញ្ចឹង